ហើយរហូតដល់លីតតគាត់មានតារាឆ្មៃឬក៏គាត់បើកកំពីឃើញទំព័របស់ញោយកជាមួយនឹងយ៉ាប្រូឌីយ៉ាសៃក្លបយ៉ានោះយ៉ាប្រូឌីយ៉ាយ៉ាមែនគាត់តលេងជាយើងឆ្លងអត់ផុតដល់លីទេហ្គេមនេះយើងនឹងចាញ់ចឹងទៅគាត់យកទៅដល់លេតហ្គេមមួយនេះគឺលេតហ្គេមខ្ញុំគាត់ថាតារារបស់EVOS Legend គឺធំហ្មងអាលីសជីសិនស៊ីន ហើយយ៉ាហើយមួយទៀតខ្ញុំចង់បើកវិបាកតិចសម្រាប់គាត់ឆាងនោះដែលស្លុតហ្នឹងគឺគាត់យកតែងក្រកហ្នឹងគឺត្រូវហ្មងក្រកវាអាចខ្លាំងនៅក្នុងផាយទេប៉ុន្តែគឺជាតែងមួយដែលខោនធើទៅលើគូហ្វ្រាដែលគូហ្វ្រាតែស្គីវាអឹបនឹងជាប់អញ្ចឹងអញ្ចឹងបើសិនជាក្រកបើកជាមួយដៃធំគឺទៀះក្រកក៏ចូលទេបើសិនតែទៀះអាចនឹងបុកអាល់ទី ខ្លាប់វិញយោហ្មងចឹងហ្គេមនេះចាំមើលមើលជាមួយនឹងក្រកកនឹងឆ្នៃស្ពែលអីបាទហើយយើងមើលភាគច្រើនគឺហ្វ្លិកតែមានអ្នកលេងរត់លឿនក្នុងទីមហ្វាយនេះគ្នាចង់តារានេះជាត្រាអឺលីរបស់EXECRATION ដល់លេតហ្គេមក៏នៅតែវាយបានដែរបើសិនជាលុយរបស់យើងច្រើនហើយយើងលេងបានល្អដូចគ្នាអូត្រាស់នេះEXECRATION ទាំងត្រាហ្វឺនិងសេខេនភីគឺនំក្រុម EVOS Legend ទៅលេងតាមតារាគាត់វិញរហូតតែម្ដងចឹងស្វាគមន៍មកកាន់ហ្គេមទី2រវាងEXECRATION ក៏គាត់ចង់ស៊ីរ៉េតមុនព្រោះដោយសារតែខ្លាចក្លុកមានការកោព្រោះដោយសារមានលុយយីដែលជាប្រភេទដែលហេរ៉ូស្គីលផលស្គីលអឺលីគឺឈឺមែនតើបាទអូមិនមែនក្រឡាក់ បាទចាំពួនយះដូចរបាន់និយាយនឹងឆាក់នោះគឺពួនរហូតយះនោះគឺជាតែងឯកឈូដែលគាត់ប្រើចាំនៅក្នុងស្មៅមេបរហូតបាទរ៉េនស៊ីអូឯងនឹងគ្រួសារជាមួយនឹងអេនស៊ីមេកដូចគ្នាចង់កាត់ឡែនយ៉ាងម៉េចដែរហ្វ្លូវីងប្លອດមួយកិច្ចដូចគ្នាបងដែរបាទគាត់ដឹងថាអឺលីគឺអេលីអត់មានអីធ្វើគាត់ដូចគ្នាបាទបាទឆាក់នោះលេងស្ពែលអត់លឿនយះជាមួយនឹងក្រោកបស់គាត់បាទជាមួយនឹងការដាក់ស្លូទៅលើ ឯងយ៉ាបាទក្លូវើគាត់ដើមឈូរីហ្វាយនៅក្នុងនីតិទី1មិនធម្មតាទេជាមួយនឹងការឡាក់ទៅលើក្លូវើដល់ដែរជាមួយមើលហ្គេមនេះគេប៉ះក្លូវើជាប់ដែរទៅអូមានការខែបាទឡនបាទខែព្រោះដោយសារក្លូវើប្រហែលជាងាយហ្គេមមុនណុកមួយជាប់ចុចជួយហ្វាយដើរចេញទៅម្ដងពីខែរ៉ាអូយមកខែរ៉ាដៃមកសិនតែណៃចូលលេខគ្នាបាទក្រុមទាំងពីរត្រូវការឈូរីហ្វាយម្នាក់មួយម្នាក់ពីរដូចគ្នាក្នុងណែដើម្បីperform ឆ្នៃជាមួយនឹង team fight ក៏មានការ
ូបណ្ដាចោលសិនសុខចិត្តតែនេះចោលខ្លាចគេតាមកបាទអញ្ចឹងបើសិនគេតាមកចន់មកចាំមកកាទេនឹងវា slow បាទអញ្ចឹងក៏ស្រីមែនតើជិះមេច្បាស់ហ្មងបាទនិយាយទៅលេនទាំងពីរគឺមានលំនឹងដូចគ្នាមានការរ៉ូតេតជាមួយនឹង hyper ប៉ុន្តែការហៅ map របស់តែងគឺល្អមែនតើបាទជាមួយនឹង roamer ក្នុង team នីមួយៗគឺឲ្យគេបានដឹងពីការតកស៊ីលេននីមួយៗ zone kill ម្ដងនាទីទី2គៀកចូលនាទីទី3មិនដាច់អត់មានអ្នកប៉ះគួរតែយល់ឲ្យក្រុមទាំងពីរដឹងដូចគ្នាប៉ុន្តែពេលវេលាកាន់តែទៅមុខ EVOS legend លេបទៅមាត់គឺណាមួយអោខ្ញុំគាត់ថា player នីមួយនីមួយគាត់តែងដៃគាត់តែរឆែកក្នុងស្មៅគ្រប់គ្នាបើស្អីគេប្រើ skill ក៏គាត់ដឹងថាគេនៅក្នុងស្មៅដូចគ្នាបាទបាទអញ្ចឹងហៅ map រហូតដូចគ្នាមកដែរអូមិនមានស្មៃបីស្មៃតែគាត់ឈូតន់ first hit ដែរសោះស្មៃដូចគ្នាគាត់អត់បានប្រើទេបាទសិតតែអ្នកដែល up ស្មៃចោលបាទសិនជាហៅមើល map ឃើញគេអស់ស្មៃវាយដាក់យកមកនេះសារ game នេះគឺជា game ទឹកដៃតែ game កាន់តែចូល late game ត្រាស់របស់ EVOS legend កាន់តែធំប៉ុន្តែដោយសារតែជាក្លាកោប្រកួតដូចគ្នាទឹកដៃល្អដូចគ្នា late game សម្រាប់ EXECRATION មានជាមួយ hero ស្រួល clear lane ដូចបេណេតាដូចអីដែរបាទយ៉ាងមិនដែរចាក់ ultimate យកតែម្ដង ultimate ក៏ឃើញដូចគ្នាផងដែរជាមួយស្មាតរបស់ការទី EXECRATION ប៉ុន្តែក្រៅ visible លេងនៅដៃទៅការឆែកបាទជាមួយចូលថតតែគ្នាបងដែរប៉ុន្តែខៀងជាងជាប់បាត់ផ្លូវជាលេខ4បាត់ហើយសរសើរគេធ្វើស្ពានឆ្លងមិនផុតនោះទេចុះសម្បត្តិរបស់ការទីមអេវ៉ាបាត់បងដល់ទៅ2 0ទៅខាងទីម EVOS Legend ម៉ាម៉ាជាមួយនឹង EXECRATION ល្អមែនតែនម៉ាជាមួយនឹងអូ Clover អាចនឹងគ្រោះថ្នាក់ជាមួយការចាក់ Ultimate 2ដែរយ៉ាងម៉េចដែរសល់ហើយដាក់មកដែរទេផុតប៉ុន្តែជាងនោះក៏មកដល់ទីគ្នាបងដែរចាប់ Purify 1ម៉ាត់ដៃផងខ្វាត់បាត់ហើយអលជេមកខៀងមិនទាន់នោះទេ
បាទចិច្ចស្បែករត់លឿនរត់ទៅប្រយតែម្ដងខ្វល់នោះទេជាមួយនឹងឆាកនោះដូចខ្ញុំហ្នឹងឯងក្លាសសាមញ្ញមិញនេះបើសិនជាគាត់មានអល់ទីមេតគាត់នឹងកាន់សែលដៃធំបុកអល់ទីទៅបាទតែអត់មានជាមួយនឹងអល់ទីមេតកាន់ស៊ីបាននេះគ្នា អូហ្វាសិច្បាស់គាត់កាប់មួយហើយអូអូកំហុំខ្ញុំគាត់ថាតិចតិចគេអាចនឹងមកក្លុកបើខំគាត់ម្ដងទៀតហើយជាមួយនឹងការម្ដងរបស់ខលវីជេផងដែរបងហៅម៉េបខលវីជេមកមកមកបាទខលវីជេយ៉ាងម៉េចដែរតែយើងឃើញថាភ្លាមៗគឺស្មាតជោអូហាងធីមអេកស៊ីក្រេសិនគាត់យកបានធោះធោះមួយដូចគ្នាមិញគាត់ក្រឡុកមកខំថាគូហ្វ្រាទាំងហ្នឹងហើយធីមហ្វាយដូចគេបានໃຫយនឹងខំថានៅក្នុងការក្លុកហ្វាមអូជាប់ស្តានបាត់ពីរដែរបាយក្លូវបាទ ក្រោយអេនជីមេចជួនស្តានមួយជាប់ស្លូវវិញប្លោចចូលបោះវិញតោះតែគ្រាគាត់កំដៅគ្រាបោះអើចេលោចំតែទេក្តៅវិញប្លោចចូលបោះវិញតោះតែគ្រាគាត់កំដៅគ្រាបោះអើចេលោចំតែទេក្តៅវិញប្លោចចូលបោះវិញតោះតែគ្រាគាត់កំដៅគ្រាបោះអើចេលោចំតែទេក្តៅវិញប្លោចចូលបោះវិញតោះតែគ្រាគាត់កំដៅគ្រាបោះអើចេលោចំតែទេក្តៅវិញប្លោចចូលបោះវិញតោះតែគ្រាគាត់កំដៅគ្រាបោះអើចេលោចំតែទេក្តៅវិញប្លោចចូលបោះវិញតោះតែគ្រាគាត់កំដៅគ្រ
but I should find a song that came when I choose skin on toy the clear. But I feel like I'm a bludgeon and my daddy, Joe Jack, show him your ball on the clear when I Tanking ជាមួយនឹងការកន្លងនឹងខាងក្នុងវាយទៅលើរេកស៊ីហើយនាំមកនៅជាមួយនឹងការគេចដល់ចាញ់ផុយឲ្យជាមួយនឹងអីទុំមេកហ្វ្រីឃីទៅលើអីទុំមេកដែលគេបងដែរឆាននោះក៏បានដល់ជាមួយនឹងការចាក់អោតអូតែស្កេលអមទេជាមួយនឹងការខាងកតេពីក្លូវរេកស៊ីក៏បានបោកដល់គេបងដែរជាមួយនឹងក្លូវរឡាឈើសតនោះទេវាយទៅលើខែវិជ័យជាមួយនឹងការខៃម្ដាយពីរដែរម្ដាយទៀតអេទីមេជាអ្នកថេកគៀបបានទៅលើខែវិជ័យដែរគេបងដែរ ជាមួយនឹងការបោកអល់ទីវាយវិញយកតាមដល់ប្រទេសជីងចាំមកបោកអល់ទីឡាឈាមអូយមកអូយឆ្លាតខ្លាំងមែនតើជាមួយនឹង anti make បាទដើរចូលគេមកដើម្បីសូវឈាមបាន 3 ហេរ៉ូតែ anti make មិនគ្រប់គ្រាន់នឹងសរុបទៅល្មមបាទស្ទើរតែມັນតិចមិញឡើងឈាមតទៀតវាយទាំងអស់ហ្គេមកាន់តែខិតដល់ late game ធ្វើដល់បន្ទូរបស់ EVOS ស្ទើរនោះឆានោះខ្ញុំមិនដែរម្ដាយផងខ្លួននេះជាមួយនឹងការចូលទៅខ្វាយដើរដូចគ្នាផងដែរដាក់មកស្លូដកថយបានដូចគ
EVOS Legend rong cham game to late game and me ne khlai chi ne clan 1v5 knong late game ne pe ke chum chum vai khnia clover game 1 ni purify choch teup tae mdaong tae banoh knong 9 niti ot khchai choch mong vai kada vo me ot choch dae toa ke chbas tha go all in chmuoy kwat khrel ma katel chong kraoy nang ke purify mat doy tae mdaong ka sreh chmuon ka leng hat ro bos clover knong nai game ke chong first vai chai ke ke first 4 mdaong tae yang mhet tae da late game first ning aich vai ban ni khnia ni chue vai dae EVOS Legend kham mot sakop chat rong cham vai tae da late game dae chmuoy nang chong kraoy ke keep hyper ba kwat ke tuk aich kwat ruñ kwat yo hero hyper vai late game tae nou tae man aich leng ban chmuoy nang kwat ru ko yang nai chúng mình ngọc nít từ game lên game rồi boss lên chân ultimate bằng ulti vay môi tuần pi cho tem đâu chúng mình cá chơi counter ba lon tem tem cá flicker cho từ chuột flowing lon ba vay tới cái bóng này chúng mình cá mà chui bị cầm cá game bóng cá team EVOS Legend bộ ulti môi xích cho đây cái bóng này chúng mình cá bật play chơi đánh bay bà kevi chơi cầm đá đi cái bóng này ultimate cái tay từ cá đó tôi bàn kevi chơi chỉ game cá đánh tam chúng mình ultimate ở chơi chăm pre chui tiệt wow mình ai cho mình kêu từ lên ultimate nghe nghe nó take cầm execration đã đi make đừng spam nào vậy ក្រុមយ៉ាងតែគាត់មានទៅលើ Antimate ខ្ញុំណែជួយនឹងការឆ្ពិនផ្នែកក៏ Flowing Blood ចុះជាមួយនឹង Frozen ឆ្ពិនផ្នែកដូចណៅស៊ីមីស្រីកន្លែងសាមញ្ញនេះនេះខ្ញុំ Aura ទម្លាក់ពីរទម្លាក់ប៉ុន្តែខាងក្នុងនេះ LJ ទៀត Ulti ចូលជាងចូល2រំតែចុច Purify នេះគ្នាបងដែរជួយនឹងការឈូសកោ People say for six sauce មិនដែរទៅគ្នាបងដែរជួយនឹងការវិជ័យចូលចាក់ Ultimate យកតែដល់ស្វាយមួយដើម្បីចុចជើង Slow ប៉ុន្តែ LJ មិនដែរចុងក្រោយក៏នៅតែអាចធ្វើការ Take Care បានដូចគ្នាបងដែរជួយនឹងការវិជ័យចូលវាយជួយនឹង Antimate 2ទៅ1 Antimate នឹងអាចដល់ខាងដល់ថយបានដូចគ្នាបងដែរជួយនឹងមិនអាចទៅជួចជួយអីមេត្រេមកគេពីកាវីជេបាទជីកគឺជាកលារសាដែលអាចវាយឡតហ្វ្រីឬក៏យ៉ាងណាសម្រាប់សមាជិករបស់ EXECRATION ដែលមានតែ2នាក់តែម្ដងអេនស្មេនៅខាងលើតុបទីជាមួយនឹង E2 មេមានតែគេមកជួយនោះទេបាទអញ្ចឹងកលារសាមួយនេះគឺជាមួយនឹងការយកឡតហ្វ្រីប៉ុន្តែយើងឃើញជាមួយនឹង Team Fight មួយនេះ Clover បញ្ចេញអស់ម្លៀនបន្ទូរបស់គាត់នៅក្នុងការវាយគ្នាចុងក្រោយចេះ Purify តែនៅតែវាយមកកទេលពេញអត់អាចចូលបានទៅលើ E2 មេនោះទេប៉ុន្តែអ្វីដែល Surprise របស់យើងមួយទៀតគឺសម្រាប់ហ្វាស៊ីកគឺគាត់ចូលមកភ្លាមគេឡុកដាច់បាត់ភ្លាមភ្លាមបាទអញ្ចឹងហ្វាស៊ីកបានវាយនេះគ្នាមកណែក៏ដូចជារ៉េកស៊ីក៏ប្រវត្តិវាយនេះគ្នាហ្គេមមានលេងគេដាក់មកតង់គេចាំតែគាត់ដាក់ក្បាច់កម្លាំងអុកវេទមុនគឺទៅដល់10ម៉ាកទេលអ៊ូតាំងខ្ទួយហ្នឹងมันមានដាវអេនជី5ដាវចាក់មកជុំនឹងមកបំយើងពុះពុះវ៉ាដាច់តែម្ដងជឿទៅតែគាត់រស់ស្ដែកបាន5ពេលក៏ប្រវត្តិនេះគ្នាណែអូនេះបោះឆាក់នោះគាត់ចាប់គាត់លេងជាប់ហើយព្រោះហ្វាស់ផងហើយឆាក់នោះមិនជាអ្នកដែលយើងចង់សរសើរមុនគេដោយសារតែបារមឆែផយផងចិត្តបានអល់ធ្នាឈាមមួយទៀតមិនគឺចូលវាយមកវងទៅកណ្ដាលវងមកវាយឆាក់នោះអត់ដាច់នោះទេបាទតែងនេះมันធម្មតានោះទេជាមួយនឹង execration wow ញ៉ាំសាច់តែម្ដងជាមួយនឹងតេសធំក៏អាចឡនផ្ដាលលើបានតែប៉ណែព្រះក៏បើដូចគ្នាផងដែរជាមួយឡនមកខាងលើដូចគ្នាផងដែរជាមួយនឹង EVOS Legend Defense ជាប់ដែរទេជាមួយនឹងឡនទី1អូបាទបាទពុតជាបាទយ៉ាងណាដែរស្ថានភាពតានតឹងខាងក្រោមនោះមេតបប្រមុខខែលវិជ័យបុកក្រុមនេះគ្នា LJ ក៏ឈៀមក្នុងការហ្គេមនៅខាងក្នុងទីមផៃដូចគ្នាផងដែរជាមួយនឹងការវាត់បដៃដាក់ថែមអាយសគូតបាត់បងជីវិតដូចគ្នាផងដែរ AT នៅខាងក្រោម1ទៅ3 1ទៅ4 Clover មិនអាចຕົកចុះនោះទេចុះជាមួយនឹង Frozen ខ្លាចជំរុញដល់បូគៀលពីខែលវិជ័យការពៀទីស្រីបាត់គ្នាផងដែរ2លេនឡោមទេជាមួយនឹង EVOS Legendបាទចឹងណាវិញបាត់បង់គ្នារបស់គាត់ដល់តែ3នាក់តែគាត់អាច defend បានប៉មទាំង3ធំប៉ុន្តែលឺហ្នឹងកណ្ដាលបន្តិចទៀតគេនឹងអាចចូលទៅវាយយកលួចវាយឬក៏យ៉ាងណាដោយសារតែឈាមសោះតិចតិចពេកខាងក្រោម Renzo កំពុងតែអស់ដូចគ្នាមកណែជា team fight មួយតែទប់ជាប់ទេបាទជា team fight មួយដែល anti-mage ឈាមធ្លលទ្ធភាពក្នុង team fight ខាងលើមានអ្នកទប់នោះទេគាត់ក៏បានដឹងខាងក្រោមនេះគ្នាប្រឡែងឲ្យគេទប់តែទាំងលឺទៀត3ផ្លូវមកតើអើយ First six ឈាមមិនដៃមានគ្រោះថ្នាក់បងណែជួយដល់ Kara នោះជាមួយនឹង Fasher Solo.លែនខេត្រានេះមកក្នុងទីមហ្វៃច្រើនមែនតែនតែម្ដងបាទជាមួយនឹងអេទីមេព្យាយាមក្នុងការចូលទៅឃ្លៀមមីនីនព្រោះរសារគាត់ដាច់មីនីន3ផ្លូវដូចគ្នាផងដែរចូលទៅចាប់ជាប់ជួយដល់គេវីជេចាប់យិងយ៉ែងជាប់អេទីមេជួយការជិះ Frozen Counter ទៅលើអ៊ីទូមេដូចគ្នាផងដែរជួយការលោតភ្លេចបោលស៊ីងបោលប្លុកឆាណូអត់ធ្វើអីអត់ចេញនោះទេប៉ុន្តែ Clover នៅដៃទៅការថែគៀបានទៅលើអ៊ីទូមេដូចគ្នាផងដែរប៉ុន្តែចាប់ជាប់ពីរោក្រៅវិធមុនមិនអាចជួយបាននៅក្នុងសមរភូមិនៅខាងក្នុងទីមហ្វៃនោះទេជាមួយនឹងការដកថយទៅគ្នាឆាណូលឿនមែនតែគួរទៅទៅបាយពីដៃឡាមូវេសពេតចាក់មួយចាក់ពីរចាក់បាយបាយលើសលាស់វេសនេះសលារេកស៊ីតាប៉ុណ្ណោះបាយចូលក្រៃរីខອດទេទីមេរីស្ពនមកតែអាចទៅទាយបានដែររទេមួយទូនឹង5ហេរ៉ូនេះគឺមកណែបាយមិនដែរទៅធំដែរបាទទេហើយចេញជំនះហ្គេមទី2នៅតែបានទៅលើអេកសេក្រេសិន
Vital Chimon Team Vital cry anti make check đâu chim rưng chất chăng mà tại đại sa ta kê đâng chim lại xoi cái check sticker EVOS đã bay bành chẻ quọt ai lơ ta chô khnông anti make chô ta đó cái chăm sẹt khao phlem phlem đai mà đong chim rưng ca lêng plau 5 tô tung 1 cái đại sa lêng chô mà tọt plau của anti make lêng đạch anti make mun kê rô đi make phlem phlem 2 tiết chô mà